្បែរអនសងអង្គើយមិនដូចបងក្បែរគេពីផ្អែមណាញ់ស្ទុកពេលនៅក្បែរអូពីស្រលាញ់គ្នាញញុំបាត់អារម្មណ៍អងមកជួបប្រើចោះចោះមិនដូចជាគ្រាដំបូងមិនសម្រោបែបតិចពេលជួបគ្នាម្ដងម្ដងតែសុំតែមកក្បែរអូនកុំឆាត់នឹងស្រីផ្សេងគួរសំដែងធ្វើសង្សារលោកខ្លាំងបានទេចាំពេលឈិងពីអូនធ្វើឲ្យអូនមិនហាមទេសុំមានពេលស្វែងយល់ពីគ្នាផងពេលនៅក្បែរសង្សារមិនឆាត់នឹងស្រីផ្សេងគួរចេះក្រែងបែងចែកពេលគ្នាឲ្យបានច្បាស់មិនមែនបិទសិតបងតែពេលនៅក្បែរគ្នាទាំងច្បាស់ណាស់សញ្ញាបាយអូនធ្វើឲ្យអូនមិនហា